គេចំណាយលុយទៅលើរបស់ប្រើប្រាស់ brand brand តែសម្រាប់ខ្ញុំគឺថាខុសគេតែម្ដងគឺថាចូលចិត្តតែរបស់ខ្ជូតខ្ជូតទេខ្ជូតហើយធូរថ្លៃទៅទិញទៀតបងប្អូននិយាយទៅគឺថាខ្ញុំអត់សូវចូលចិត្តរបស់ brand brand ដូចគេបើថាឲ្យទិញរបស់ brand ឯងគិត3 4ឆ្នាំអីបានដាច់ចិត្តទិញតែបើថារបស់ខ្ជូតខ្ជូតធូរថ្លៃគឺថាទិញយកទិញយកតែម្ដងហើយគេថាមានអីវ៉ាន់មកទៀតហើយទៅគឺថាតាម online website ចឹងបងប្អូនថាធូរថ្លៃហើយបោះស្អាតស្អាតច្រើនខ្លាំងមែនតើគេដឹកឲ្យយើងដល់មុខផ្ទះតែម្ដងណាហើយគេដែរគឺថាខ្ញុំកំងឲ្យវ៉ាន់បានច្រើនខ្លាំងមែនតើបងប្អូនអស់អត់ដល់60រៀលទេគឺថាបានច្រើនខ្លាំងហ្មងណាហើយបងប្អូនចង់ដឹងថាមានទិញបានអីខ្លះឥឡូវយើងទៅ unboxing ទាំងអស់គ្នាហើយ website ដែលខ្ញុំកំងនេះគឺខ្ញុំកំងតាម website Timo និយាយទៅនៅប្រទេសអាមេរិកនេះគឺថាគេល្បីខ្លាំងមែនតើ website មួយនេះសារតាម website នេះទៅពេលដែលយើងទិញវ៉ាន់វាមកមកអីគឺវាឲ្យលុយយើងវិញអញ្ចឹងវាហាយខ្សងជំងឺចិត្តគេឲ្យយើង5ដុល្លារអញ្ចឹងណាហើយបើសិនបាត់អីវ៉ាន់បាត់អីឬមួយក៏អីវ៉ាន់ខូចខាត return អីគឺថាសេវាកម្មគេល្អខ្លាំងបងប្អូនសូម្បីតែ return ទៅវិញពេលខ្លះយើងសឹងតែមិនបាច់ចាំដូរអីវ៉ាន់ឲ្យគេទៅវិញបងប្អូនគឺគេឲ្យលុយយើងភ្លាមហើយណាវិញគេថាមកទិញបានអីវ៉ាន់ច្រើនមែនតើបងប្អូនអោះតែប្រហែលជា50រៀលជាងថាបានច្រើនមុខហើយមិនបាច់ចាំហត់ទៅដើរទៅផ្សារទៅទិញទៅរើសអីទេហើយថ្ងៃនេះភាគច្រើនខ្ញុំទិញទៅដបទឹកឯងបងប្អូនសាកូនខ្ញុំក៏ចូលចិត្តដបខ្ជុះខ្ជូរក៏ទៅរៀនណោះហើយសម្រាប់កូនក្មេងគាត់ចង់បានដបទៅរៀនឯងបងប្អូនកុំងតាម website នេះគឺថាស្រួលមែនតើហើយនិយាយទៅមិនបាច់ចាំភ័យគេឡាយគេយកលុយយើងអីទេ website មួយគឺថាសុវត្ថិភាពខ្ញុំប្រើទិញច្រើនដងឯងបងប្អូន website នេះគឺមានគេមានវាហៅនៅខាង LA ដែរហ៎ហើយបើសិនជាវា delivery មកយឺតអញ្ចឹងគឺគេឲ្យលុយយើងសងជំងឺចិត្តអីទេបងប្អូនគឺថាលុយគេថាដបទឹកវិញខ្ញុំទិញច្រើនខ្លាំងមែនតើបងប្អូនហើយមើលដបទឹកមួយនេះខ្ញុំទិញបងប្អូនគឺថាមានឡើង3នៅខាងក្នុងនឹងតែម្ដងអត់ដឹងទេដបងនេះតែពេលយកមកបើកមើលទៅឃើញថានេះឃើញបងប្អូននេះនៅខាងក្នុងគេដាក់3ដបនៅក្នុងនឹងមានតាមទំហំគេហ៎ហើយ3ដបទឹកហ្នឹងគឺធូរថ្លៃតែប៉ុន្មានដូចជា3 4រៀលឯងបងប្អូនហើយបានឡើង3ដបហើយឯណាគឺថាទិញបានដបទឹកក៏ដូចជារបស់ប្រើប្រាស់ក្នុងផ្ទះយកមកដាក់តាំងក្នុងផ្ទះបងប្អូននិយាយទៅគឺថាខ្ជុតខ្ជុតទាំងអស់តែម្ដងនេះទៅគឺខ្ញុំអង្គុយរើសហ៎ទិញតាមហ្នឹងណាហើយនេះគឺជាប្រភេទដាក់ច្រាស់ដុសថ្មបងប្អូននេះឃើញណាគឺថាខ្ជុតខ្ជុតហើយស្អាតស្អាតទៀតហ្មងណានេះហើយខ្ញុំដាក់អញ្ចឹងទៅហើយមានគម្របមានអីបងប្អូនឃើញគឺថាសុវត្ថិភាពដល់ពេលដែលយើងដោះថ្មទៅអីវាអត់ហុយអត់អីមកថាវាខ្ទាតចូលនៅលើច្រាស់របស់យើងយើងដោះហើយយើងគ្របទុកអញ្ចឹងហ៎ហើយទិញបាននេះសម្រាប់ cooking បងប្អូនឃើញនេះថាខ្ញុំចូលចិត្ត cooking ហើយមួយនេះគឺថាទិញឲ្យប្តីប្តីខ្ញុំក៏ចូលចិត្ត cooking ដែរអញ្ចឹងណាសាររបស់ខ្ញុំមានមួយនោះគឺថាវាពណ៌ប្រៃពេកអញ្ចឹងទិញពណ៌នេះទុកឲ្យប្តីសាររបស់ពេលណាខ្ញុំអត់ខុសគឺប្តីខ្ញុំក៏ចូលខុសជំនួសហើយឥឡូវនេះមកមើលប្រអប់បតបនេះបងប្អូនយីទៅគេបិទឡើងចិត្តតែម្ដងណាហើយប្រអប់នេះដែរគឺខាងក្នុងហ្នឹងគឺខ្ញុំទិញសម្រាប់ដាក់បន្លែផ្លែឈើសារតែនៅក្នុងចក្រានបាយខ្ញុំវារៀងវល់បន្តិចហ៎ដាក់នៅក្នុងកញ្ច្រែងហ្នឹងវាអត់សូវស្អាតហើយណាមួយវាពិបាករកហើយអញ្ចឹងហើយនៅឃើញថា website នេះគឺថាមានលក់របស់ធូរថ្លៃសម្រាប់រៀបចំចក្រានបាយហ្នឹងក៏អស់ទៅអស់មកឃើញរបស់គេបញ្ចុះតម្លៃនេះបងប្អូនយីទៅគឺថាគេហៅធ្នើឬមករៀនអីទេបងប្អូននេះថាគឺថាស្រួលតម្លើងមែនតើតែម្ដងហើយធូរថ្លៃដូចមួយនឹងតែ10រៀលឯងអញ្ចឹងហើយនេះចក្រានបាយខ្ញុំមុនអត់តាន់រៀបបងប្អូនឃើញគឺខ្ញុំដាក់អញ្ចឹងឡើងគោពេញនឹងតែម្ដងហើយឥឡូវនេះគឺថាខ្ញុំកំពុងតែយករៀនហាលហ្នឹងនេះក៏ឆ្នៃហ្នឹងខ្ញុំមកដាក់ទៅរៀបម្ដងហើយនេះគឺថារួចរាល់បងប្អូនឃើញគឺថាមានខ្ទឹមមានខ្ទឹមបារាំងមានអីអញ្ចឹងណាយើងដាក់អញ្ចឹងគឺថាតលាយផ្ទះបងប្អូនឃើញណាបែរចក្រានបាយគឺថាតលាយខ្លាំងមែនតើហើយមានស្ដាប់ធ្នាប់ល្អអញ្ចឹងស្ដាប់អ្នកដែលគាត់ចូលចិត្តធ្វើម្ហូបធ្វើអីគាត់ថាយើងរៀបអញ្ចឹងគឺថាពេលយើងចូលចក្រានគឺថាមានក្តីសុខបងប្អូនពេលយើងឃើញចក្រានយើងស្អាតអញ្ចឹងគាត់ថាសុបាយចិត្តហើយច្រាស់ដុតថ្មិញអីក៏ដូចគ្នាបងប្អូនបើសិនយើងដាក់ចិត្តតែរត់រីតាពីតាពីអីគឺថាក៏ពិបាកដែរអញ្ចឹងថ្ងៃនេះថាខ្ញុំបែងចែកសារយើងមានកូនមានអីដែរអញ្ចឹងគឺខ្ញុំទិញឲ្យកូនដែរថ្ងៃនេះគឺថាទិញនេះគឺរើសពណ៌ខុសទេបងប្អូនកូនខ្ញុំប្រុសតែច្រឡំទិញពណ៌ pink ឲ្យគាត់នេះហើយស្បែកជើងអីគឺថាធូរថ្លៃបងប្អូនបើជិះនេះសាលដល់ពាក់នៅផ្ទះបានហើយមកគូនេះគឺជាតែ2រៀល3រៀលទេនិយាយទៅសម្រាប់ខ្ញុំគឺថាខ្ញុំអត់សូវជួយចិត្តរបស់ brand brand ទេគឺថារបស់ចឹងចឹងអីគឺថាប៉ុណ្ណឹងគឺថាប្រើបានហើយគឺថាប្រើបាននិយាយទៅវាមិនសូវធន់ដូចរបស់ brand brand ដូចសាររបស់ brand brand វាយើងទិញទៅវាថ្លៃមែនតែវាប្រើបានយូរតែរបស់ចេះវិញគឺថាវាសម្លៃវាធូរថ្លៃក៏យើងប្រើតាមនឹងដែរហើយនេះវិញគឺជាប្រភេទបកមុនបងប្អូននេះគឺថាខ្ញុំបកទិញសារបកមុននៅស្រុកនេះគឺថាបកមួយទៀតមកហើយដល់ពេលខ្ញុំទិញសារមុនម្ដងទៅឃើញថាវាល្អបងប្អូនអ្នកសម្រាប់អ្នកមានមុនការមុនអីគឺថាដាក់បកសារបកមុននេះបងប្អូនបិទតែ15នាទី20នាទីគឺថាបកមកទាំងអស់តែម្ដងនេះគឺថាងាយស្រួលខ្លាំងមែនតើនិយាយទៅការដំបូងគឺថាភ័យដែរដល់ពេលសាក់ហើយគឺថាចូលចិត្តតែម្ដងអញ្ចឹងហើយសម្រាប់អ្នកមានមុនការមុនអីបងប្អូនអាចសាក់បាននិយាយទៅគឺថាមិនមែនប្រម៉ូសិនអីឲ្យបងប្អូនតែខ្ញុំប្រាប់ទៅឃើញថាយើងបកមុនការគឺថាវាមកល្អអញ្ចឹងណាជាងគឺចង់ណែនាំដល់អ្នកគ្នាសាខ្ញុំ
ទិញរបស់ផលិតផលនៅអាមេរិកដែរថាបកអត់មកសោះតែម្ដងហើយវីដេអូនេះមានអីច្រើនទេបងប្អូនគាត់ថាចង់ចែកចាយ website ដែលថាបងប្អូនអាចទិញបានដូចថា website ខ្លះក៏មានគេ scam ដែរបងប្អូនសាខ្ញុំក៏ធ្លាប់ចាញ់មក website ខ្លះដែរតែ website នេះគឺថាអត់មានបញ្ហាអីទេពេលយើងទិញរបស់ប្រើប្រាស់អីហ្នឹងក្នុងច្រាបបាយក្រៅផ្ទះអីគឺថាសម្បូររបស់ជួយឲ្យធូរថ្លៃ